ភិបាលខេត្តកំពង់ឆ្នាំងនឹងចាត់វិធានការផ្លូវច្បាប់បន្តទៀតដោយមិនលើកលែងប្រសិនបើមានអ្នកចូលរួមឈូសឆាយដីព្រៃលិចទឹកក្នុងតំបន់ហាមឃាត់អភិបាលខេត្តកំពង់ឆ្នាំងឯកឧត្តមសុនសវណ្ណរិទ្ធបានបញ្ជាក់យ៉ាងម៉ឺនម៉ាត់ដោយនឹងបន្តចាត់វិធានការផ្លូវច្បាប់បន្តទៀតដោយមិនមានការយោគយល់និងលើកលែងនោះឡើយប្រសិនបើមានជនខិលខូចជាឈ្មួញឬជាអាជ្ញាធរដែលរកឃើញថាបានខុបខិតក្នុងការឈូសឆាយដីព្រៃលិចទឹកនៅតំបន់ហាមឃាត់ទោះបីស្ថិតក្នុងរូបភាពណាក៏ដោយការលើកឡើងរបស់ឯកឧត្តមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងបានធ្វើឡើងនៅស្រុកកំពង់លែងកាលពីព្រឹកថ្ងៃទី19ខែឧសភាឆ្នាំ2024នៅចំពោះមុខអាជ្ញាធរមរដ្ឋានមានក្រុមប្រឹក្សាឃុំអាជ្ញាធរស្រុកឯកឧត្តមបានបញ្ជាក់ទៀតថាចាប់ពីពេលនេះសូមឲ្យប្រជាពលរដ្ឋទាំងអស់បញ្ឈប់នៅសកម្មភាពឈូសឆាយដីព្រៃលិចទឹកនៅគ្រប់មរដ្ឋានបងប្អូនរបស់វិញអានេះចូលការងារក្នុងប្រការមានន័យថាគុំមិនដាក់ចូលក្នុងប្រការហើយនេះវាថាតាមកំពុងតែផលិតតាមដានបាទហើយក៏ហ្នឹងក៏មកទៅគុំក៏ដោយចាប់ខ្លួនឯងទៅវិញមកឲ្យបានជួយមកអត់ទេណាចូលបកតាមពីការគ្រប់កាត់ដូចជាໃດໃດបាទហើយក៏សំណងបងទៅតាមទៅទៅមានបណ្ណាទៅដល់នេះលើទៅទៀតអីហ្នឹងណាពីបោះសក្តានុពលបាទហើយប្រកាសនេះដែរបាទហើយចឹងមកវិញមានតែរបស់វិទ្យាការប្រើប្រាស់តារបស់ចិត្តប្រកាសប្រើប្រាស់របស់ពេលខ្លួនចាស់អាចខ្លួនក៏មានអញ្ចឹងមានសិទ្ធិទៅបាទដូចខាងលើចាំលើគ្រប់បញ្ហាព្រោះថាការធ្វើសកម្មភាពទាំងឡាយណាដែលខុសពីការណែនាំនិងប្រឈមនៃការអនុវត្តច្បាប់ជាធរមានសម្រាប់អាជ្ញាធរមូលដ្ឋានបន្តកិច្ចសហការជាមួយកម្លាំងសមត្ថកិច្ចធ្វើការទប់ស្កាត់ឈូសឆាយដោយខុសច្បាប់ដែលស្ថិតក្នុងតំបន់ហាមឃាត់គួរបញ្ជាក់ដែរថាកន្លងមកនេះខេត្តកំពង់ឆ្នាំងបានធ្វើការដកហូតដីព្រៃលិចទឹកដែលរងការកាប់ឈូសឆាយដោយខុសច្បាប់ប្រមាណជាង 30,000 ហិកតាយកមកអភិរក្សនឹងថែរក្សាទុកជាសម្បត្តិរដ្ឋវិញផងដែរ